រឿងពាក្យកបណ្ឌិតអ្នកប្រាជ្ញគួរធ្វើល្ងងក្នុងកាលខ្លះដើម្បីសន្តិភាពក្នុងសម័យដែលកន្លងទៅហើយមានកូនបក្សី3គឺកូនក្ងោកកូនសារិកានិងកូនកុកនៅអាស្រ័យក្នុងសម្បុកលើមេឃប្រឹក្សាជិតគ្នាសម័យនោះមានថ្មព្រៃ3នាក់នៅក្នុងដែនកម្ពុជាបាននាំគ្នាចូលចរទៅក្នុងព្រៃដើម្បីចាប់ម្រឹកថ្មព្រៃទាំង3នាក់ខំស្វែងរកម្រឹកអស់មួយថ្ងៃពុំបានជួបប្រទះសោះដល់ពេលល្ងាចជិតត្រឡប់មកផ្ទះវិញបានឃើញកូនបក្សី3ដែលនៅក្នុងសម្បុកជិតគ្នានោះក៏ចាប់យកមួយម្នាក់មកចិញ្ចឹមឯថ្មព្រៃទាំង3រូបនោះមានសេចក្តីស្រឡាញ់ចំពោះកូនបក្សីទាំង3ហាក់ដូចជាកូនបង្កើតបានគិតគ្នាថាយើងខំចិញ្ចឹមរក្សាបង្រៀនឲ្យមានបែបបទល្អហើយយកទៅថ្វាយស្ដេចជាគ្រឿងបណ្ណាការថ្មព្រៃម្នាក់ដែលចិញ្ចឹមកូនក្ងោកខំបង្ហាត់ឲ្យចេះពងចេះរាំចេះក្រាបសំពះឯក្ងោកជាសត្វមានគំនិតខ្លីក៏ចេះតែខំធ្វើតាមដរាបដល់ចេះពងចេះរាំចេះក្រាបសំពះដោយបំណងរបស់ម្ចាស់ថ្មព្រៃម្នាក់ទៀតដែលចិញ្ចឹមកូនសារិកាក៏ខំបង្ហាត់បង្ហាញឲ្យរៀននិយាយភាសាមនុស្សសារិកាជាសត្វមានគំនិតខ្លីខំប្រឹងនិយាយតាមដរាបដល់ចេះនិយាយជាមួយនឹងមនុស្សបានឯថ្មព្រៃម្នាក់ទៀតដែលចិញ្ចឹមកូនកុកក៏ខំបង្ហាត់បង្រៀនកុកនោះតាមបំណងរបស់ខ្លួនប៉ុន្តែកុកជាបណ្ឌិតមានគំនិតវែងបានគិតថាអញមិនគួរធ្វើជាអ្នកចេះរាំចេះនិយាយចេះក្រាបសំពះតាមឱវាទរបស់ថ្មព្រៃទុច្ចរិតនេះទេបើអញជាអ្នកចេះដឹងមុខតែថ្មព្រៃនេះដាក់ក្នុងទ្រុងដរាបដល់អស់ជីវិតលុះគិតដូច្នេះហើយក៏មិនអើពើនឹងឱវាទរបស់ថ្មព្រៃជាម្ចាស់ឡើយបើគេបង្ខំខ្លាំងគ្រាន់តែស្រែកក្រក់ប៉ុណ្ណោះថ្ងៃមួយថ្មព្រៃទាំងនោះបានយកកូនបក្សីទាំង3ទៅថ្វាយស្ដេចព្រះរាជាបានទតឃើញកូនបក្សីនោះហើយទ្រង់មានព្រះតម្រាស់ថាមនាលព្រានកូនក្ងោកនេះមានគុណវិសេសដូចម្ដេចខ្លះអ្នកម្ចាស់ក្ងោកក្រាបទូលថាបបិទ្ធព្រះសមតិទេពក្ងោកនេះចេះរាំចេះពងចេះក្រាបថ្វាយបង្គំក៏ប្រើក្ងោកនោះថ្វាយបង្គំព្រះរាជាលុះក្ងោកនោះថ្វាយបង្គំហើយអ្នកម្ចាស់ក្ងោកធ្វើភ្លេងដោយមាត់របស់ខ្លួនក្ងោកក៏ពន់ពេនរេរាំតាមភ្លេងនោះព្រះរាជាបានទតឃើញដូច្នោះទ្រង់សពព្រះហឫទ័យណាស់ក៏ត្រាស់បង្គាប់ឲ្យអាមាត្យចង់ទុកក្បែរទីនោះទៅទ្រង់ត្រាស់សួរទៅអ្នកចិញ្ចឹមសារិកាទៀតអ្នកចិញ្ចឹមសារិកាក្រាបទូលថាបបិទ្ធមហារាជសារិកានេះចេះនិយាយភាសាមនុស្សបានក៏នាំសារិកានោះនិយាយថ្វាយព្រះរាជាជាព្រះសណ្ដាប់ព្រះរាជាទ្រង់ព្រះសណ្ដាប់ភាសាកូនសារិកានោះហើយទ្រង់សពព្រះហឫទ័យក៏បង្គាប់ឲ្យអាមាត្យចង់ទុកក្បែរសត្វក្ងោកទើបត្រាស់សួរទៅអ្នកចិញ្ចឹមកុកទៀតអ្នកចិញ្ចឹមកុកក្រាបទូលថាបបិទ្ធព្រះសមតិទេពកុកនេះជាសត្វល្ងងបំផុតទោះបីទូព្រះបង្គំខំបង្ហាត់បង្ហាញយ៉ាងណាក៏ពុំចេះដឹងអ្វីសោះចេះត្រឹមតែស្រែកក្រក់ប៉ុណ្ណោះកុកបណ្ឌិតកាលបើម្ចាស់របស់ខ្លួនទូលព្រះរាជាដូច្នោះហើយក៏ស្រែកក្រក់ឡើងលំដាប់នោះព្រះរាជាទ្រង់ព្រះសម្រួលយ៉ាងខ្លាំងទើបបង្គាប់អាមាត្យថាឯងយកកុកនេះទៅលែងទៅកុំទុកព្រោះវាល្ងងណាស់មិនចេះនិយាយស្ដីនឹងគេទេកុកបណ្ឌិតកាលបើអាមាត្យលែងហើយក៏ហើរទៅទុំលើកំពូលប្រាសាទសូត្របទគាថាជាភាសាមនុស្សថាពកោបណ្ឌិតោរាជៈភាសកញ្ជេវមេវចៈមយុរាសាលិកាជេវៈពហូញាតាពហូពធាបបិទ្ធមហារាជខ្ញុំជាកុកបណ្ឌិតមានប្រាជ្ញាម្ចាស់ខ្ញុំព្រះអង្គឲ្យនិយាយខ្ញុំមិននិយាយឡើយដើម្បីដោះខ្លួនឲ្យរួចពីចំណងឯក្ងោកនិងសារិកាជាអ្នកចេះដឹងច្រើនជាប់ចំណងក៏ច្រើនព្រះរាជាទ្រង់ព្រះសណ្ដាប់គាថារបស់កុកបណ្ឌិតហើយក៏ទ្រង់បន្លឺនៅព្រះសូសីហនាថាសាធុអ្នកជាបណ្ឌិតមានប្រាជ្ញាមែនកុកបណ្ឌិតក៏ហើរទៅតាមវត្ថុប៉ងរបស់ខ្លួនដោយសួស្ដីលំដាប់នោះព្រះរាជាទ្រង់ទតឃើញក្ងោកនិងសារិកាដែលជាប់ចំណងមានមុខក្រៀមក្រំស្រងោតស្រងាត់ក៏ត្រាស់បង្គាប់អាមាត្យឲ្យដោះលែងទៅ
រឿងព្រះបាទមន្ធាតូសេចក្តីប្រាថ្នារបស់សត្វលោកឥតមានទីបំផុតក្នុងខាងដើមនៃផតកប្បនេះមានព្រះបរមចក្រពត្រាធិរាជមួយព្រះអង្គព្រះនាមមន្ធាតូមានមហិទ្ធិរដ្ឋធំអស្ចារ្យសោយរាជ្យក្នុងទ្វីបទាំង4មានមហាក្សត្រី 84,000 ព្រះអង្គជាបរិវារក្នុងចំនួននោះមានអាយុកំណត់មួយអសង្ខ័យឆ្នាំហើយព្រះបាទមន្ធាតូនោះមានអធិពលសម្បើមអស្ចារ្យណាស់គ្រាន់តែទះដៃវេលាណាភ្លៀងកែវ7ប្រការធ្លាក់ចុះមកវេលានោះទ្រង់នៅជាកុមាររត់លេងសប្បាយដោយលបែងក្មេងជាង 80,000 ឆ្នាំដល់ព្រះជន្មគម្រប់ 84,000 ព្រះរាជបិតាទ្រង់ប្រទានកិត្តិយសឲ្យធ្វើជាឧបរាជបាន 84,000 ឆ្នាំបានទទួលរាជាភិសេកជាស្ដេចបរមចក្រពត្រាធិរាជសោយរាជ្យបាន 84,000 ឆ្នាំទ្រង់មិនស្កប់ស្កល់ដោយរាជសម្បត្តិបានត្រាស់សួរមហាមាត្រថាទីដែលបរិបូរណ៍ដោយរាជសម្បត្តិពិសេសជាងនេះទៅទៀតមានឬទេមហាមាត្រទូលថាបបិទ្ធព្រះសម្មាទិទេពក្នុងមនុស្សលោកនេះពុំមានទេមានតែស្ថានចាតុមហារាជការទើបបរិបូរណ៍ដោយសេចក្តីសុខប្រសើរជាងស្ថានមនុស្សព្រះបាទមន្ធាតូបានជ្រាបហើយក៏កាន់ចក្ររិតក្រវីអណ្ដែតទៅឯដរអាកាសព្រមទាំងចតុរង្គសេនាទៅចុះនៅស្ថានចាតុមហារាជការពួកទេវតាក្នុងស្ថាននោះបានឃើញព្រះបាទមន្ធាតូហើយក៏នាំគ្នាកាន់ភ្ញីផ្កាចូលទៅបូជាថ្វាយរាជសម្បត្តិទៅដល់ព្រះបាទមន្ធាតូព្រះបាទមន្ធាតូបានសោយរាជសម្បត្តិនៅស្ថានចាតុមហារាជការនោះបានចំនួន 84,000 ឆ្នាំមនុស្សទ្រង់មិនស្កប់ស្កល់ក្នុងរាជសម្បត្តិនោះទៀតទើបត្រាស់សួរទៅស្ដេចចតុលោកបាលទាំង4ថាទីស្ថានដែលបរិបូរណ៍ដោយសេចក្តីសុខជាងនេះមានដែរឬស្ដេចចតុលោកបាលទាំង4ក្រាបទូលថារាជសម្បត្តិក្នុងស្ថាននេះមិនវិសេសជាងស្ថានមនុស្សប៉ុន្មានទេមានតែរាជសម្បត្តិក្នុងស្ថានត្រៃត្រឹងទើបប្រសើរជាងនេះជា100 គុណព្រះបាទមន្ធាតូបានជ្រាបហើយក៏ចាប់ចក្ររិតក្រវីហោះទៅស្ថានត្រៃត្រឹងទៀតព្រះឥន្ទ្រាធិរាជបានទតឃើញព្រះបាទមន្ធាតូហើយក៏មានព្រះទ័យសោមនស្សរីករាយកាន់ផ្កាភ្ញីចូលទៅបូជាថ្វាយរាជសម្បត្តិពាក់កណ្ដាលព្រះបាទមន្ធាតូបានសោយរាជសម្បត្តិពាក់កណ្ដាលនៅស្ថានត្រៃត្រឹងនោះជាសុខក្សេមក្សាន្តអស់កាលជាយូរអង្វែងណាស់ចំនួន36ដំណរព្រះឥន្ទហើយសេចក្តីប្រាថ្នារបស់ព្រះអង្គមិនចេះពេញសោះនៅតែខ្វះកន្លះជានិច្ចសូម្បីសោយរាជសម្បត្តិទឹកជាយូរអង្វែងដល់ម្ល៉េះក៏មិនចេះស្កប់ស្កល់ទើបទ្រង់ព្រះចិន្តាថាបើអញសម្លាប់ព្រះឥន្ទចោលហើយសោយរាជតែម្នាក់ឯងទើបល្មមសមនឹងបុណ្យស័ក្តិរបស់អញគ្រាន់តែគិតយ៉ាងនេះការទ្រុឌទ្រោមនៃសរីរៈក៏កើតឡើងប្រកបពុំអាចនៅលីលំជាមួយនឹងពួកទេវតាបានស្រាប់តែជាយុទ្ធមកស្ថិតនៅក្នុងឧទ្យានរបស់ព្រះអង្គនាស្ថានមនុស្សដោយការមុនវិញនាយឧទ្យានបាលបានឃើញព្រះបាទមន្ធាតូចុះពីស្ថានសួគ៌មកស្ថិតនៅក្នុងឧទ្យានវិញហើយក៏ចូលទៅក្រាបទូលដល់ព្រះរាជត្រកូលព្រះរាជាដែលជាធំក្នុងព្រះរាជត្រកូលបានជ្រាបដំណឹងនោះហើយមានសេចក្តីត្រេកអរណាស់ទ្រង់មនីមនាយាងទៅឧទ្យានជាមួយនឹងស្ដេចទាំង 84,000 ព្រះអង្គចាត់ចែងក្រារៀបចំរាជសីយាសនៈដ៏ប្រសើរក្នុងឧទ្យាននោះព្រះបាទមន្ធាតូទ្រង់ឡើងផ្ទុំលើសិរីរាជសីយាសនៈនោះហើយបានប្រកាសប្រាប់ដល់ព្រះរាជវង្សានុវង្សទាំងឡាយថាយើងលែងក្រេបចាអាសនៈនេះហើយអ្នកទាំងឡាយចូលចាំគ្រប់គ្នាថាសេចក្តីប្រាថ្នារបស់សត្វលោកធំទូលាយវែងឆ្ងាយឥតមានទីបំផុតទ្រង់មានព្រះបន្ទូលដូច្នេះជាដើមហើយក៏ទ្រង់សោយទីបង្គត់ទៅបានទៅកើតក្នុងសុគតិភពតាមសមគួរដល់បញ្ញកម្មរបស់ព្រះអង្គឯបុព្វកម្មរបស់ព្រះបាទមន្ធាតូដែលមានអធិពលធំអស្ចារ្យគ្រាន់តែទះដៃមានភ្លៀងកែវ7ប្រការធ្លាក់ចុះមកពីអាកាសនិងមានព្រះជន្មវែងហើយបានសោយរាជសម្បត្តិទឹកទៀតនោះគឺការសាសនាព្រះសម្ពុទ្ធព្រះនាមវិបស្សីរាប់ពីផតកប្បនេះទៅក្រោយវិញចំនួន91កប្បកាលនោះព្រះបាទមន្ធាតូកើតជាបុរសកំសត់ម្នាក់នៅក្នុងនគរពន្ធុមតី
ជាអ្នកស៊ីឈ្នួលជួលប៉ះជួលសម្លៀកបំពាក់ចាស់ដាច់តាញរបស់អ្នកនគរនោះថ្ងៃមួយពួកបរិស័ទបានរៀបចំចាត់ចែងថ្វាយមហាទានដល់ព្រះសង្ឃមានព្រះពុទ្ធជាប្រធានឯបុរសកំសត់បានដឹងថាគេរៀបចំចាត់ចែងនឹងថ្វាយមហាទានដូច្នោះហើយក៏នឹកសង្វេគចំពោះខ្លួនថាអាត្មាអញជាមនុស្សសេះសល់ថោកទាបជាទីបំផុតពុំបានចាត់ចែងមហាទាននឹងគេសោះពីព្រោះជាអ្នកតក្រពេលនេះបើអញមិនឆ្លៀតធ្វើទានទេពុំដឹងជាជាតិណានឹងបានរួចផុតពីសេចក្តីទុក្ខលំបាកគិតឃើញដូច្នេះហើយសទ្ធាក៏កើតឡើងមុំចំពោះគុណព្រះសម្ពុទ្ធពេលនោះខំជួសប៉ះចូលសម្ពុទ្ធឲ្យបុគ្គលម្នាក់បានលុយមួយមេសកៈដឹងថាពេលថ្វាយមហាទានចិត្តដល់ហើយក៏មនីមនាទៅផ្សារទិញបានគ្រាប់សណ្តែកស្ងោរមួយកំប៉ុងយកទៅដាក់បាតទៅដល់រោងទានពុំបានឱកាសនឹងចូលទៅដាក់បាតឡើយព្រោះខ្លួនជាអ្នកទីតក្រថោកទាបពួកមហាជនមិនបើកឱកាសឲ្យចូលទើបគិតថាអញអស់បានចូលទៅជិតព្រះសម្ពុទ្ធនិងព្រះសង្ឃហើយបើដូច្នេះអញគួរបោះគ្រាប់សណ្តែកសម្ដៅទៅត្រង់បាតព្រះសម្ពុទ្ធនិងព្រះសង្ឃចុះបើបានចូលទៅក្នុងបាតតែមួយគ្រាប់គង់មានផលច្រើនបុរសកំសត់ក៏ចាប់គ្រាប់សណ្តែកស្ងោរបោះទៅដោយអំណាចឫទ្ធិព្រះសម្ពុទ្ធគ្រាប់សណ្តែកក៏អណ្ដែតទៅធ្លាក់ចុះក្នុងបាតជាលំដាប់តាំងពីបាតព្រះសម្ពុទ្ធជាម្ចាស់ដរាបទៅដល់បាតព្រះសង្ឃឥតមានជ្រុះទៅទីដតីមួយគ្រាប់ឡើយបុរសកំសត់ឃើញអស្ចារ្យដូច្នោះហើយសេចក្តីជ្រះថ្លាក៏រឹងរិតតែកើតឡើងយ៉ាងក្រៃលែងទើបតាំងសេចក្តីប្រាថ្នាថាដោយអំណាចការបូជារបស់ខ្ញុំនេះក្នុងអនាគតកាលសូមឲ្យបានជាធំជាងជនអ្នកត្រូវការដោយកាមទាំងឡាយបើខ្ញុំលើកដៃទះឡើងវេលាណាសូមឲ្យភ្លៀងកែវ7ប្រការធ្លាក់ចុះពីផ្ទៃអាកាសវេលានោះពុំខានបុរសកំសត់លុះអស់អាយុបានទៅសោយសុខក្នុងទេវលោកនិងមនុស្សលោកអស់កាលជាអង្វែងលុះដល់មកខាងដើមនៃផតកម្មនេះបានមកកើតជាព្រះរាជបុត្ររបស់ព្រះបាទកល្យាណរាជមាននាមបញ្ញថាព្រះបាទមន្ធាតុនេះឯង